មានព័ត៌មានអ្វីដែរបាទព័ត៌មានមួយទៀតនេះគឺឲ្យសងវែងណាស់ចំពោះបាទក្មេងស្រី5នាក់បាទលងទឹកតែម្ដងហើយឥឡូវនេះគឺបើតាមព័ត៌មានបឋមដែលយើងទទួលបានអំបញ្ញមិញនេះគឺក្មេងស្រីម្នាក់នោះត្រូវបានរកឃើញហើយគឺត្រូវបានស្លាប់បាទហើយចំណែក2នាក់ទៀតនោះគឺរកឃើញហើយជាកុសលល្អនៅរស់មានជីវិតចំណែកឯ2នាក់ទៀតគឺបាត់ខ្លួនទៅហើយបន្តរករកបាទសមត្ថកិច្ចកំពុងតែដុតដៃដុតជើងជីកចេញទូកបាទទៅស្វែងរកក្មេងស្រីទាំងនោះហើយគឺកាលពីថ្ងៃកន្លងទៅនេះគឺកើតឡើងដោយសារតែក្មេងៗសិស្សសាលាចំនួន5នាក់នឹងនាំគ្នាទៅលេងទឹកបាទទៅលេងទឹកទៅលេងមេគង្គដែលស្ថិតនៅក្នុងព្រៃពីមឃុំពីមជីលៀងស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំឯនោះហើយមកដល់ពេលនេះគឺថាបានរកឃើញតែ3នាក់ទេដោយម្នាក់នោះគឺបានស្លាប់ទៅហើយតែ2នាក់ទៀតនោះគឺនៅមានជីវិតនៅឡើយទេអស់លោកលោកស្រីបាទចំណែកឯ2នាក់ទៀតគឺមិនទាន់បានរកឃើញនៅឡើយទេដូច្នេះគឺ2នាក់នោះគឺប្រហែលជាមានសង្ឃឹមតិចតួចណាស់ដែលថានឹងអាចរស់រានមានជីវិតបើតាមការបញ្ជាក់របស់លោកស្នងការនគរបាលគឺកុមារទាំង5នាក់នោះគឺមានឈ្មោះថាបូកស្រី1អាយុ13ឆ្នាំឈ្មោះពេជ្រមូលីកាភេទស្រីអាយុ13ឆ្នាំគង់ថារីអាយុ13ឆ្នាំបូណាជីងជីងអាយុ13ឆ្នាំលៀងតណ្ណាអាយុ13ឆ្នាំហើយរស់នៅភូមិឃុំខាងលើនឹងឯងគឺភូមិឃុំពីមជីលៀងបាទម្នាក់ទៀតនោះគឺនៅឃុំបឹងព្រួលបតាយាណាក៏ដោយសមត្ថកិច្ចនឹងប្រជាពលរដ្ឋកំពុងតែជួយបាទចុះរាវចេញទូកស្វាស្វែងរកហើយក្មេងស្រី2នាក់ទៀតដែលកំពុងតែបាត់ខ្លួននៅឡើយបាទអញ្ចឹង5នាក់អាយុស្បាស្បាគ្នាតែសឹកតែជាមិត្តភក្តិហើយជាសិស្សសាលារៀនជាមួយគ្នាបាទអាយុ13ឆ្នាំទាំងអស់បាទអត់យើងឃើញរូបភាពដូចជាសរមយ៉ាងម៉េចទៅបាទដោយសារតែ2នាក់នោះគឺស្រង់បានមកវិញបាទស្រង់បាននឹងគឺថាអត់ទាន់ស្លាប់ទេអូនៅសង្គ្រោះបាទអញ្ចឹងមិនមែនស្លាប់ទាំង5នាក់ទេអត់ទេស្លាប់តែម្នាក់ទេលោកអកេយុបាទលោកស្រីស្លាប់ម្នាក់ហើយហើយ2នាក់ទៀតនោះបាត់ខ្លួនបាទបាទបាទសូមសូមបួងសួងទេវតាវត្ថុស័ក្តិសិទ្ធិទាំងអស់សូមឲ្យស្វែងរកក្មេងស្រីទាំង2នាក់ឲ្យមានរស់រានមានជីវិតបាទបាទបាទអរគុណ